វិធីសាស្ត្រឲ្យប្រពន្ធស្លូត អ្នកមិនអាចឲ្យប្រពន្ធរបស់អ្នកស្លូតបានទេបើសិនជាអ្នកនៅតែបន្តដើរលេងស៊ីផឹកអោបស្រីក្នុងខារ៉ាអូខេ ជុំឯងខំសើចរកអាវិធីសាស្ត្រឲ្យប្រពន្ធស្លូតហើយថៃមកចេញអោបស្រីក្នុងខារ៉ាអូខេវិញណែកុំចេះតែនិយាយមនុស្សមិនទាន់ដែរចូលខារ៉ាអូខេម្ដងឯណា កុំកុហកថាមិនដែលបានចូលខារ៉ាអូខេមួយណាដែលថាមិនមានមុខអ្នកជាពិសេសនៅម្ដុំត្រឡោកបែក ចំហេអាថៃចេញដល់ត្រឡោកបែកទៀតហើយអាមនុស្សមិនទាន់ដែរចេញពីផ្ទះមកជំហានផងអាខារ៉ាអូខេក៏មិនដែរចូលដែរណាអញនិយាយចឹងប្តឹងបាសជើងឡើយណា អ្នកសាកស្ពតឲ្យងាប់ផ្លុកទៅមើលបើអ្នកមិនដែលចូលខារ៉ាអូខេ ចំលឿស្បាត់ងាប់ផ្លោកចឹងបដ ாய் អី YouTube លេងឯងឲ្យតើនេះវាមិនដែលណាចេញមកនិយាយបលឹះនិយាយបង្កូចបកាច់គេបដ ாய் អេកញ្ញាថៃហ្នឹងមកលោឡាលោឡាម្នាក់ឯងហ្នឹង ហឹមមានអីអីមានមានពីណាគេលោឡា ហឹមអត់លោឡាបិទកនៅតុកហ្នឹងលោអើយ អឺអីអូនហាឡើងមកចង់វាយហាឡើងមកចង់វាយបងមានទៅអីបងសើច YouTube មើលតា ច្បាស់ណាស់តែសើច YouTube ហ៎អត់មាននិយាយដល់ប្រពន្ធណាអី អូយនិយាយដើមប្រពន្ធចាប់បដ ாய் អត់មានថាមិនតិចអត់បាននិយាយផងអអត់ទេអត់ទេអូយទូនិយាយក៏មានអាណានិយាយនឹងដែរ ស្អីគេនិយាយថាម៉េចមិញ អឺមានស្អីបងថាទោះមានរឿងអីក៏ដោយក៏ប្តីមិនត្រូវនិយាយដើមប្រពន្ធដែរ អឺឲ្យតែប្រកាសថាមិននិយាយហ៎មើលយកកៅអៅយាយទៅបោកផង បាទចាំបងធ្វើបោកកៅអៅទៀតឯអញ មិនដែរប៉ាបោកអាវចឹងមានអារម្មណ៍ថារំភើបដែរ រំភើបអូឯងអីបែរចង់ដឹងថារំភើបរំភើបនេះបោកបោកខ្លួនឯងដឹងថាអារម្មណ៍មិនហ៎ អឺអូនគ្មានសំណាងបានបោកអាវដូចប៉ាចឹងទេ ចំអានេះឌឺទៅទៅចេញចេញទៅក្រៅបាត់អញមកកញ្ញហ្នឹងហ៎ម៉ាមិនជួយជោគជួយចៅយកជើងរាទឹកទៀតអញតាំងពីព្រឹកមកមិនទាន់បានបាយមិនទាន់បានលុបមុខអីដោះស្មិញហ្នឹងអញប្រាប់អញក៏ម៉េះម៉េះអើលោកបងក៏អើបដើលុបមុខដោះស្មិញឲ្យហើយបដើដែរមកព្រឹកហើយដោះស្មិញឲ្យហើយទៅ ហើយមិនអីកៅអៅប៉ុណ្ណឹងបោកប្រហែលមក អឺក្អៅរៀបចំបោកឯតាតែឥឡូវនេះមករត់ដោះថ្មិញបន្តិចហ្នឹង ហីមួយថ្ងៃទៅដោះថ្មិញចាក់ពេលតនេមិនក៏មិនដោះ ចំពេលតនេមិនមិនដោះអូនណាតាំងពីម៉ោង5រៀបភ្លឺជូតទៀសបោះទៀសដាំបាយលាងចានឥឡូវចូលបោកកៅទៀតនេះបាយមិនទាន់បានញ៉ាំផង ធ្វើការងារតិចតួចលូសម្បើមណាហើយថាថ្មិញដៃថាថ្មិញអីគេ អូនៅដៃបងនេះឆ្នាំដោះថ្មិញហ្វិនហ្វាងអូនឯងអត់ដឹងទេអីគេពងល្បីសោះសាយនិយាយទៅល្អប្រើណាគេផ្សំពីរូបមន្តធម្មជាតិហើយជួយបំបត្តិបញ្ហាក្លិនមាត់ស្រីវថ្មិញឈាមតាមចាញ់ថ្មិញហើយជួយសម្អាតកណកកបោតែបារីក៏ខ្វេដែលជាប់ថ្មិញរបស់យើងនឹងគឺឲ្យបានស្អាតល្អហើយមិនតែប៉ុណ្្នឹងទេជួយឲ្យថ្មិញយើងសរឹងមាំហើយការពារពុកថ្មិញទៀត ចំជួយបានច្រើនផងហើយមកប្រអប់តម្លៃប្រហែលហ្នឹងហ៎ អូថ្នាំដោះថ្មិញហ្វិនហ្វាងនេះមានតែថ្លៃអីអូនមកប្រអប់នេះតែ5ដុល្លារទេហើយទិញមកប្រអប់នេះគេថែមច្រាស់ឲ្យមួយដើមនេះថែមច្រាស់ឲ្យមួយដើមហើយច្រាស់គេទន់ល្មើយហ្មងហើយនិយាយពីថាយើងប្រើតាមបានតិចតិចទេនិយាយពីថាអូពពោះគេល្អណាស់តែបានតិចទេនេះនេះតែប៉ុណ្ប៉ុណ្នេះទេវាទៅចំណេញណា អឺមានរបស់ល្អប្រើចឹងទុកឲ្យពុនប្រើផងហើយកៅអៅបោកឲ្យហើយចាំទៅងូតទឹកឲ្យកូនផង ចំអាថ្មីមិនទាន់អស់អាស្រស់មកទៀតហ៎